សូមជួបជាមួយនឹងវត្តមានរបស់កញ្ញាអ៊ីវ៉ាបទចម្រៀងចំនួន2បទសូមទស្សនាដូចតទៅអរគុណចំពោះការផ្ដល់ជាសម្លេងទៀតដៃចា៎ហើយជាដំបូងនេះខ្ញុំក៏សូមគោរពអនុញ្ញាតជម្រាបសួរដល់វត្តមានពុកម៉ែបងប្អូនទាំងអស់ចា៎ដែលទស្សនានៅទីនេះក៏ជានៅតាមគេឋានចា៎ហើយបទនេះផ្ញើជូនដល់គ្រប់តារាមុខយ៉ាប់ផងអរគុណចា៎មិញបាយលេងបានហើយបាយលេងបានហើយក៏បាយមែនទេណាចា៎តើបាយមែនទេប្រយ័ត្នយំអរគុណឥឡូវនេះជម្រាបខ្ញុំមកបាត់ទៀតចា៎លើពីមុតតែមិនមែនសង្សារអរគុណច្រើនអារម្មណ៍ពេលនេះដូចជាវល់វល់ឆ្ងល់ខ្លួនឯងមិនដឹងយ៉ាងម៉េចទេចេះតែលួចនឹកលួចបារម្ភគេទាំងតែគេត្រឹមជាអ្នកដទៃសោះអោឬមួយខ្ញុំស្រឡាញ់គេនោះហើយអូព្រះអើយមិន
យក៏លូតយកប្លែតាពីនេះឯងចង់ធ្វើអីទៅគ្រាន់តែគេដាក់កាត់ឯងឆាឆាយចង់ហើយចេញក្រៅដេញតាមគេហើយបើគេដឹងនឹងលួចសាច់ស្ដាប់ហើយពេលនោះអើយស្ដាប់ខ្ញុំឲ្យច្បាស់ណាថាគេនោះគ្មានអីពាក់ព័ន្ធខ្ញុំទេគ្រាន់តែចូលចិត្តលើមកធំមកដាប៉ិតមែនណាមិនបានក្រាស់គេទេចូលចិត្តមែនតែមិនមែនជាស្នេហ៍មិនដឹងថាត្រូវជាអ្វីគ្នាដែរដឹងត្រឹមតែខ្លាចបាត់បង់គេខ្លាំងអត់យល់តើមានណាដូចខ្ញុំដែរទេលុយតែគេទាំងមិនត្រូវជាអ្វីនឹងមិនសុខបានគេបាយស្រីផ្សេងលើខាងលើពីមិត្តភក្តិតែមិនមែនជាសង្សារមិនដឹងរឿងជាអ្វីឲ្យប្រកាសពេលនេះឯងចង់ធ្វើអីទៅគ្រាន់តែគេដាក់កាត់ឯងឆាឆៅចង់ហោះចេញក្រៅដេញតាមគេហើយបើគេដឹងនឹងលួចសាយស្ដាប់ហើយពេលនោះអើយស្ដាប់ខ្ញុំឲ្យច្បាស់ណាថាគេនោះគ្មានអីពាក់ព័ន្ធខ្ញុំទេគ្រាន់តែចូលចិត្តលើមកធំមកដាប៉ិតមែនណាមិនបានក្រាស់គេទេចូលចិត្តមែនតែមិនមែនជាស្នេហ៍មិនដឹងថាក៏ជាអ្វីគ្នាដែរចិត្តលើមកធម្មតាប៉ិតមែនណាមិនបានក្រាស់គេទេចូលចិត្តមែនតែមិនមែនជាស្នេហ៍មិនដឹងថាត្រូវជាអ្វីគ្នាដែរដឹងត្រឹមតែខ្លាចបាត់បង់គេខ្លាំងអរគុណអរគុណចាអរគុណអរគុណចំពោះការផ្ដល់ជាសម្លេងទៀតដែរសម្រាប់នាងខ្ញុំផងដែរចាអរគុណជំរាបសួរអរគុណជំរាបសួរចាអរគុណចាជំរាបសួរចាអូចាផ្លាទីនហ្មងណាចាផ្លាទីនយកមិនពណ៌មាសបាយយូអ៊ីវ៉ាតែរក្សាគីឡូបានតដែរចាទៅសើហ្មងរៀងនៅតែស្គមតែមានស្តាច់ចានៅប៉ុណ្ណឹងយកមកចាចាមានអារម្មណ៍យ៉ាងម៉េចដែរថ្ងៃនេះចាក៏ហានជួបគ្នាយូរហើយតាំងពីជួបគ្នាឡូយមែនសម្រាប់កម្មវិធីចារីត្រីកំសាន្តរៀងបាយយូរដែរហើយចាចំពោះអារម្មណ៍គឺសប្បាយចិត្តពីព្រោះថាមកដល់ឃើញវត្តមានចារបស់បងប្អូនក៏នៅតែមានការគ្រប់គ្រងជាមួយកម្មវិធីត្រីកំសាន្តដដែលចាហើយណាមួយវិញទៀតអំបីនេះគឺជាបត់ថ្មីណាពីបត់នេះចាបត់ចុងក្រោយបត់ថ្មីណានេះបត់ចេញវល់ចុងក្រោយបត់វល់ចុងក្រោយបត់ចុងក្រោយចាបាននេះមិនចាបានន័យថាគឺជាវល់ចុងក្រោយគឺជាវល់ក្រោយគេចាចាតដែរអត់ទេបត់អំបីមីនេះភ្លេងស្អាតមានន័យផ្សេងជូតខ្ជូតខ្ជូតគួរឲ្យស្រឡាញ់ចាចាបែកលេងលេងបានហើយនឹងថតជាក្រៅអូខេហើយនៅចាថ្ងៃនេះពេញចិត្តបត់នឹងមកទួយនៅអត់ទេសង្ស័យមានរឿងចឹងតែដឹងហីតាមប៉ិតទៅបត់ជំនៀងមួយបត់នឹងត្រូវសម្រាប់នៅស្រីយើងច្រើនណា 90% ហីមែនត្រូវមួយទីបានដែរត្រូវអត់ទេចូលចិត្តញោះចូលចិត្តរឿងគេធម្មតាចរិតមនុស្សស្រីគឺអញ្ចឹងហើយដល់ពេលហើយអង្អិចបែកអង្អិចបែកចឹងដល់ពេលគេបែកមានតាំងតាំងធ្វើអីបែកលេងលេងគេនិយាយចាអរគុណច្រើនចាហើយយើងក៏នៅមានសំណួរនឹងការសន្និសីទជាច្រើនចាជាមួយនឹងអ៊ីវ៉ានៅវគ្គសម្ភាសជាបន្តទៀតចាអរគុណច្រើនគណៈពេលនេះប្រកាសទីរីកំសាន្តអញ្ញាតម្រាប់បន្តិចទៅបាននេះជួបជាមួយនឹងកញ្ញាអ៊ីវ៉ាចាប់បទចម្រៀងចំនួន2បទសំទស្សនាដូចតទៅអ
បាទទៀតចាមិញនឹងមហាមិត្តឥឡូវរីរីជំនាញគណបត្តិគ្មានអីជាចាត់ចឹងពេលអត់លុយអរគុណចាផ្ញើជូនដល់អ្នកដែលមានលុយនិងអ្នកអត់លុយផ្ញើជូនដូចគ្នាអរគុណអ្នកគ្រប់គ្នាខ្វល់ចិត្តតែរឿងអត់សង្សារចំណាយខ្ញុំវិញណាខ្វល់តែរឿងអត់លុយចាយដេកដើរកិនមួយថ្ងៃមួយថ្ងៃមិនដែលសប្បាយពេលពេលាស្គមកាយសង្វាត់ដូចកាយចាញ់ជីពីមានលុយចាយវាយមិនដែលចេះសំចៃតាំងដល់ពីដាច់ចៃធ្វើឯងអង្គុយយំយែកងៀងងីអងៀងនឹងក៏អារម្មណ៍មិនស្រែកខំប្រឹងដាស់លែងឲ្យបានធូរទីងម៉ូតូជីងឲ្យវាស្រឡាំងមុខមាត់ជីងបានប៉ុន្មានម៉ាត់មេចាប់ផ្ដើមធ្លាក់លៀងមកឈឺឈឺទៅមុខមិនរួញបងក្រោយបែកកន្តែងកោត្រឹងមិនដាម៉ូតូទាំងនៅក្នុងខ្លួនគ្មានមួយរៀលមានអ្វីឈឺចាំជាងពេលអត់លុយទៀតឡើយវេទនាណាស់លោកអើយគ្នាខ្វល់ចិត្តតែរឿងអត់សង្សារចំណាយខ្ញុំវិញណាខ្វល់តែរឿងអត់លុយចាយដេកដើរកិនមួយថ្ងៃមួយថ្ងៃមិនដែលសប្បាយគិតពេលាស្គមកាយសង្វាត់ដូចកាយចាញ់ជីកពីមានលុយចាយវាយមិនដែលចេះសំចៃតាំងដល់ពីដាច់ចៃធ្វើឯងអង្គុយយំយែកងៀងងីអងងៀងនឹងក៏មិនស្រែកខំប្រឹងដាស់លែងឲ្យបានធូរទីងម៉ូតូជីងឲ្យវាស្រឡាំងមុខមាត់ជីងបានប៉ុន្មានម៉ែតមេចាប់ផ្ដើមធ្លាក់លៀងមកឈឺឈឺទៅ
អរគុណចាអរគុណនាងខ្ញុំសូមសម្រាប់វិផលិតសិនចាជួបជំរងខ្ញុំនៅវគ្គសម្ភាសជាបន្តអរគុណអរគុណកាទីសូមសម្រាប់បន្តិចសិនបងអ្នកនឹងមានសំណួរមួយចំនួនតកតងទៅនឹងការងារសិល្បៈដើម្បីសាកសួរទៅដល់តារាគិតយុរបស់យើងសូមជួបជាមួយនឹងពួកគាត់ដូចតទៅចាអរគុណជំរាបសួរចាចាអរគុណវត្តមានរបស់ប្អូនប្រុសជ័យសវ័តដែលជាតារាចម្រៀងថ្មីនៅក្នុងផលិតកម្មបាសាន់ដេអ្នកនាងគីងសូរិយាដែលជាតារាចម្រៀងជើងចាស់ដែលបងប្អូនតែងតែទទួលស្គាល់អំពីសមត្ថភាពរបស់អ្នកនាងរួចហើយដូចជាប្អូនស្រីអ៊ីវ៉ាដែលជាតារាចម្រៀងឈូតគួរឲ្យស្រឡាញ់មែនទេចាគុនឆើមិនតារាចម្រៀងថ្មីបាទមួយទៀតថ្មីដែរនេះមិញបានបំបត្តិដែរជីជីចាបាទសូមសួរបងស្រីគីងសូរិយាមុនចុះដោយសារតែបងជារៀមច្បងចង់ឲ្យបងប្អូនចង់ដឹងអំពីរយៈពេលដែលបងបានប្រឡូកក្នុងវិស័យសិល្បៈតាំងពីដើមមកដល់ឆ្នាំ2018នេះប្រហែលជាប្រមាណឆ្នាំដែរហើយបងចារយៈពេលតាំងពីខ្ញុំចាប់ផ្ដើមសិល្បៈគឺឆ្នាំ93ចា93ចារហូតដល់ឥឡូវយើង25ឆ្នាំហើយចាបាទបាទអញ្ចឹងបងអញ្ជើញទៅសហរដ្ឋអាមេរិកបងនៅតែបន្តការងារជាតារាចម្រៀងដដែលឬក៏មានមុខរបរផ្សេងចាគឺនៅតែបន្តជាងហើយថ្ងៃធម្មតាទៅធ្វើការបាទអាចដឹងបានទេថាបងធ្វើការអីនៅនោះបងខ្ញុំខាង banker ខាងគិតលុយនៅ bank អូបាទឯទូរទស្សន៍ធំណា banker បាទចាបាទកាន់លុយណាបាទរាប់លុយឲ្យគេតែបានប្រាក់ខែតែរាប់ឲ្យគេណាច្រើនមែនតើបាទអរគុណបងស្រីតិចទៀតនឹងវិលចូលបងស្រីជាបន្តទៀតឥឡូវវិលចូលខាងបងប្អូនដែលជាតារាចម្រៀងបែបយុវវ័យវិញសូមជើញជីជីចាញុំវិញហ៎ដល់កាសជូនបាទចាសម្រាប់ចាសង្វាតណោះចាសង្វាតចាសម្រាប់យើងផ្ទាល់តាមានអារម្មណ៍យ៉ាងមិនដែរនៅពេលដែលបានចាមានវត្តមានខ្លាចជាតារាចម្រៀងនៅក្នុងព្រឹត្តិការណ៍តល្បីមួយបាទសម្រាប់បងដូចជាមានអារម្មណ៍ថានិយាយទៅដូចជាយល់សពយ៉ាងពួកឯងស្រឡាញ់តាំងពីតូចហើយខិតខំប្រឹងប្រែងហើយមកដល់ថ្ងៃនេះគឺមានអារម្មណ៍ថារំភើបហើយសប្បាយរីករាយមែនទែនដែលមានឱកាសបានខ្លាយខ្លួនជាអ្នកចម្រៀងដើម្បីអំពីអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាពេលដែលយើងចូលនឹងចូលតាមការធ្វើតេស្តឬមួយក៏យ៉ាងណាដែរចូលតាមខ្លងទ្វារបាទបងពីមុនបងប្អូនធ្លាប់ជាបេក្ខភាពប្រឡងបានទទួលជ័យលេខ2លេខ2នៅក្នុងកម្មវិធីផ្កាយរះក្នុងសួនបាទហើយបងអប្សរាបាទហើយក៏ដាក់ពាក្យចូលនៅក្នុងផលិតកម្មអូបាទស្គាល់បងម្ចាស់ផលិតកម្មបាទគាត់ស្គាល់ហើយគាត់តាក់ទងទៅបាទហើយគាត់សាក់លបងទេសមត្ថភាពទៅណាសាក់លបងបញ្ចូល2បតបាទគេឲ្យគាត់ថាសលេងអាចបានអូខេចាអរគុណជួយបងប្រុសណាចាឥឡូវមកខាងកញ្ញាអ៊ីវ៉ាវិញម្ដងចាមានអ្វីថ្មីប្លែកប្លែកនៅពេលខាងមុខនេះគឺជាពេលប្រពៃពិធីបុណ្យប្រពៃណីខ្មែរយើងគឺបុណ្យចូលឆ្នាំថ្មីចាមានជាបតប្រពៃណីខ្មែរអីអត់ឬក៏មានជា MV ប្លែកប្លែកសម្រាប់ចែកជូនទៅបងប្អូនទេចាចាសម្រាប់ពេលវេលាបុណ្យចូលឆ្នាំខ្មែរខាងមុខនេះមានបងចាមានបទរបៀបថាសបាយសបាយរបៀបថាជាកន្ត្រឹមហើយរបៀបអញ្ចឹងរបៀបញាក់ញោអីចារបៀបញាក់ញោមានកន្ត្រឹមលក្ខណៈលងធំហើយនឹងបទចម្រៀងអញ្ចឹងចាញាក់ញោញាក់ញោចាមានជាចង្វាក់ប្រពៃណីខ្មែរយើងដូចជាសារ៉ាវ៉ាន់រងវងរងក្បាច់ខាងក្រុមហ៊ុនយើងគាត់កំពុងធ្វើបទច្រៀងរួមគ្នាជាមួយអ្នកជំនាញទាំងអស់ចាជាបត់នេះភីសវងវងអ្នកបងសវងអូចាបត់តាំងពីយូរហើយតែយើងរំលឹកយកមកវិញដើម្បី
đôi ta rầm lắng bật pì ra chả chả chẳng hả nó cho nên cầm rốn từ na hai đến nơi đẹp chả cho năm cái mai chả nhưng mà toàn đắng của thay chả pì pì nó cứ toàn đắng bọn toàn bà con của thay hồi chả nắm phía chớn cứ đại bàn đà liền đấy cứ từ rồi lùi chả chả tại hồi chả nắm phía chả nắm cứ từ khang khai xìm riệp chả nắm đắng bên cầm rốn ngay của thay mà sao mình đang cái tại event màu bàn phải bàn bờ khai chẳng tới cầm miên nó không đang miên khai chơi chả nắm được khang khai xìm riệp lối tì chả nắm đi nó khai xìm riệp có bàn bầu bị thi bồn thôm đã đài đài cứ ông cô sông cạn pi pon đập bầm bảy chả chẳng bằng phụ ôn tiết kiệt cột bàn chơi riệp bay nó chả thàn là xìm riệp bên cầm bị thi chả nó bong ở lối này cứ miên cầm má đôi chia và tay cặp phong phục lúc cái trong vòng bay cái tạ cam cỏ má mà phong mai chẳng bằng phong ai từ tôi sân ban là hai ta việt bầm bền bị muốn á việt chả đại đã tăng ca tập ban cả má nó sốt ai bằng phong nhưng tôi sân tại mà đòn à lấy cái hai ta việt men chả chẳng hay từ mẹ bằng phong việt bầm bền chả cứ ai chơi luôn từ ở khnì ai từ mẹ thật bạc ca này bao nhiêu còn nên chúng khuyên tham biến vật tham biến chả đại chả ok vâng bản tôi cho bóng xoay kinh dự giá trên bản tôi thiết tam là dạy bóng bán bắt đầu phép dựng chung của đội chia tốt nghiệp chôn cao vì vẹn môn môn nút cứ bóng chơi mà đó tức đây còn một chiếc dạy tôi bán đọc ngay hay bán tựa tu bóng bán cam thi hay bóng xoay cam thi tu tu chá bán bì ấy chá bì hay chá tại lưu thà xoay khăn xoay chúng ta thọt ở kia mán bọt tiết chá bọt tiết chá bọt tiết mà nó chà bông sầm lạp ca vơ sầm lạp bông bên sa chật thay ní ta bông chà bữa sinh chì khang lật tạ cam xem xén chạ tôn bông chà vô từ thua chì đà ra chầm riêng bờ trăm lật tạ cam ta bông từ tua đại tế đưa môi cò dương nơi chì ai kri chà từ tua khúc tiếng ơ chà chà bị sai mệnh tên cam thi một cô ca em xem xén và từ tua sầm khang ai từ tầm nề nè bông á chà và trong su no một pi chỉ biết phép luôn nơi pi từ đó sao đầm địch mới bỏng thà ta pi đã từ đó từ bốn nâng bậc bạ thế tim mũi cứ bành hà cả sự thiệt thì pi à ha hộp chọc pi đã bỏng từ đó từ bốn nữa bỏng cha từ đầm bốn cứ bậc bạ mình tên pi phù sọc kê về từ chẹt và cha pi xét nè từ giờ nhom từ đầm bốn nó cứ nơi New York từ chẹt mình tên phù tha nơi phù tê USA về miền hà sẽ pi state và cha hay state khác có từ chẹt state khác có ọt chà tình chân men cứ thao cái bác hít ao ta ao ta chạ chà cái bác mà xin cầm đầu để chân tới dương tăng cho mồ hôi chà rót nữa đại phi tràn miền bông bông mình chơi rót bộ rót khmer nơi chân những cái bóng Long Beach California chà California bà ôi tông đỏ co chà các bác mình rúa rúa dương sầm phe cái này cứ bông bông đại nơi khang nó còn bàn tu sơn à đại chà chà chúng miền sao mà chắc bong pro cho mình nè cột miền việt nam rồi cột cái phong tài sản nơi sao đó làm việc đấy cha bong và cột nơi Washington DC cha và hay nơi cái phong tài bạc càng nghĩa hay chúng ban nước này anh mui mui còn tu sắp từ liên chẳng đá nào bong đấy cha cha nhà đây nước lực chúng đó bong bong chỉ vượt khmer đại luôn nơi ai cài bật tiệp xem phong đại chỉ biết xây nước nào cả chất bồ bồn châu nam khmer chẳng cột nước sập phum cầm nát cột na cha và nước lang miền pê la hói phía trở nó sẽ miền Tây nữa nữa chắc bạn bong màu đỏ cho năm hai khai phép bạn thấy tới chiếc ở cái pi sâu tiệt hai từ lọ màu bình tiệt hai màu bình tiệt bong chân đánh sport hơn ha chà lấy chỗ ta dạy hướng cho năm chân chân xua bong tê tha bắt chim riêng pi pi mình bắt bắt pi đam chà pi môn á tại chỉ riêng riêng rồi pi trong bong cho năm bong cho chân bắt bắt ấy đấy chỉ biết chỉ chân vạ vậy cha cứ chụp bạn hoàng vong sa ra văn các bác khụp tiếng ớt nó còn hay là cái trâm mấy chân tới làm liều chắc nhung chân ai bóng đã chụp bạn hoàng vong mà clear ba này cha bây rùm lật anh ông sao rỉ từ bì môn với nhá phù còn chị đã là chân cha chẳng còn ai chị riêng lo chị lên chúng ta nhóm kịch mưa tới rồi sắp tới được chia rồi biết châu chật xâm lên xây pan ron cha mà hiện chào chào đó nè cha châu chật chưa lớn ba mới bong sông tích mà bọt cái bong tích má bong bong khai rừng vậy nào chi ạ cơ ta bong bọt nào để bong cơ ta ấy bong khai rừng vậy nhưng bọt tẹt tông đừng bay ni tới chả bọt bọt chật châu chín năm không ai chả bọt rồng vốn tới mà ngay cái bọt rồng vốn dương chưa bọt bị đào bị chủ ở đây bọt ấy có bán đây chả là bọt ấy có bán đây chả chẳng bọt ấy có bán đấy hổng vốn á chả chả hổng vốn chả bọt chưa lớn mua nhá chạm chỉ bị xét cái chú chật bật ở miền dây chà em chú chật chà chà muối pí bảy nè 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 ná mình thà nhóm ai dụ bông bay đọc cà bật nua năm thăm mây nắng sai sập bông bay từ hai hãy thơ mây chọ
បើខ្ញុំធំដោយសារ hamburger អញ្ចឹងហើយយើងនៅអាមេរិកមិន hamburger កុំសាអើយកុំយំកុំខឹងនឹងខ្ញុំណាខ្ញុំយកប្តីក្មេងជាតិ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 ទឹកដោះគោឆៅខ្ញុំពេលកំឡុងក្រាំងខ្លៃលែងប្តីខ្ញុំប្តីក្មេងមិនងាយលែងខ្ញុំរួចទេជាតិណាឆៅអើយអាយុប្រាកដខ្ញុំ40គត់អីនេះប្តីខ្ញុំ21ខ្ញុំហៅគេបងគេហៅខ្ញុំអូនប៉ែមរលួយខ្ញុំមិនដែរព្រួយម្លោះហើយសាច់ខ្ញុំចាំណាស់ក្រឡេកមើលចោបងអ្នកភ្លេងយកប្រពន្ធក្មេងបានហើយចុះអ្នកចម្រៀងខ្មាស់អីនាំព្រួយប្រានយកប្តីក្មេងបានតែតែប្រពន្ធចឹងដែរចាມັນថាអញ្ចឹងឯអូនស្រីស្រីចាអូគាត់ច្រើនចាបងចូលចិត្តមិនក្មើមចាចាអរគុណថាគាត់នៅតែរក្សាសំឡេងបានដដែលចានៅតែមានភាពក្រអួនក្រអៅរក្សាអត្តចរិតរបស់បងដដែលជាការពិតបាទចង់បានតែរៀងក្មេងក្មេងទេបាទនិយាយលេងទេបងណាចាបាត់ចម្រៀងទេបើមែនតែនក៏មិនអីដែរអរគុណងារមកខាងសភាពបរិសុទ្ធវិញម្ដងមុនហ្នឹងនៅពេលដែលបានសំណេះសំណាលឃើញថាបាត់ចម្រៀងចំនួន4បាត់បានថតក្រៅគេចំនួន2បាត់រួចហើយចាយើងជាតួអង្គនៅក្នុងចម្រៀងហ្នឹងឬមួយក៏តាច្រៀងលីបស៊ីងតាទេបាទទាំង2បាត់ហ្នឹងជាតួអង្គទាំង2តែម្ដងបងចាមានអារម្មណ៍មិនដែរនៅពេលដែលសម្ដែងមានអារម្មណ៍ថាពេលគេឲ្យស្និទ្ធស្នាលមួយតួស្រីរៀងអៀនតិចតិចហើយចាំថៃវ៉ាន់អៀនបើអត់ដែរសម្ដែងជាមួយតួស្រីហ្នឹងបាទចាបាទហើយយើងនៅកំឡោះចឹងហើយបាទណាមួយអត់ដែរសើបានសម្ដែងនិយាយទៅអត់ដែរបានសម្ដែងជាលើកទី1បាទដល់ពេលចេញសម្ដែងទៅតែតួស្រីគាត់អ្នកណែនាំវិញបាទសម្រាប់ថាបើមួយថ្ងៃអត់ហ៊ានទុកខ្ញុំអ្នកហ៊ានបាទអត់ទេភាច្រើនមែនតើដោយសារគាត់មានបទពិសោធន៍មុនបាទបាទពេញកំឡោះប្រហែលឆ្នាំហើយអូនឯងយូរប៉ុណ្ណាឆ្នាំហ្នឹងខ្ញុំ22បងអូ22ពេញកំឡោះហើយ4ឆ្នាំហើយបាទយើងរាប់ពី18មកចា18ឆ្លង8ទេភាកច្រើនបើសិនជាយើងសំដែងមួយអ្នកមុនអញ្ចឹងគឺគាត់កែងតែងតែប្រាប់ហើយចាហើយស្អីក៏ដោយឲ្យតែគាត់ភ័យពេលខ្លះស្អីក៏ដោយធ្វើការឲ្យតែមានជាមួយអ្នកមុនមានបទពិសោធន៍គឺស្រួលហើយតែស្ដាប់ឧបមាថាចេះប្លង់ហ្នឹងត្រូវថើបគ្នាហ្នឹងហើយតែបងប្រាប់ហ្នឹងបើសិនជាគាត់អត់បញ្ចូលអារម្មណ៍ការថើបគ្នាហ្នឹងវាលក្ខណៈគឺថាអាចខ្លួន5ដងរឹងចាបាទយល់តោះហើយបើសិនជាបងធ្វើជា director ចង់ឲ្យប្លង់ថើបជាមួយជីជីមួយហ៊ានទេហ៊ានតែបងត្រឹមត្រូវផងបងប្អូនចង់ឃើញហ៎ចាសូមចេះដៃមួយមកតែឥឡូវចេះដើម្បីកុំឲ្យខុសបងអ្នកធ្វើគំរូឲ្យមើលមុនបាទមួយយ៉ាទីហ៎មួយយ៉ាទីមកឥឡូវមកគ្នាទៅអត់តែដូរតួស្រីខ្ញុំប្លែកខ្ញុំអត់ដូរទេបាទតួនោះចាំស៊ីនក្រោយបាទអញ្ចឹងតើកុំឲ្យណែឯងប្របាក់ធ្វើខុសបាទបងធ្វើគំរូឲ្យមើលមុនបាទក្នុងនាមអ្នកដឹកត្រូវនៅបរិຫານមុនអញ្ចឹងបាទឡើងមកតួស្រីឡើងមកអូយកាចាចាបងចាចាបងចាបងចាឡើងមកចាបាក់លុយពីបងទៅថ្ងៃហ្នឹងចាចង់ឲ្យបងថាប់ឡៃណាថាដៃបានហើយដៃណាតាមក្រោយដៃនឹងថាដៃបានហើយដៃនឹងទុកឲ្យបងឯស្មាមួយសិនមកញ៉ាំមួយចំដូចមាន power របស់គេវិញក៏បានហ៎លើមិនចង់មួយទៀតលើចង់មួយទៀតថើបអត់មានចប់អីហងមកដល់ពីអត់មានដឹកនាំសាច់គ្នាទេបងថើបចឹងហ្មងក្លាហានក្លាហានមែនចំអានឹងប្រូលគុកឯងដឹងឯងឥឡូវទៅលើវិញហើយអីឲ្យឯឡងទៀតអើគ្នាម៉ែមកនេះម៉ែមកនេះថៃបងវិញណាត់អូនចេញមកខែធ្វើអីងៃហ្នឹងធ្វើដូចមិនដឹងអត់យូរឯហ្នឹងគាត់ដងណាត់មកខ្ចីតលុយទេចាំមិនទួហ្នឹងខ្ចីដូចគ្នាហ្នឹងដងហ្នឹងខ្ចីលុយដែរបានតែបងបែកគ្នាអញ្ចឹងជួបគ្នាណាក៏លុយជួបគ្នាណាក៏លុយដែរធន់លោកឯលោកដើម្បីថើបឲ្យមានជាតិឲ្យមានអត្តន័យយើងមិនទៅដល់ថើបយូរហ្មងទេយើងចាំសុំឲ្យសិនយើងចាំសុំម្ដាយសិនចាឥឡូវម្ដាយមកអញ្ចឹងអង្គុយសិនចាម្ដាយមកក៏អត់បានដែរចាសុំទោសចាហោះឥឡូវចូលតួម្ដងអរគុណអត់ទេអត់មានតំណែងតួប៉ុតសុំសុំបន្តអេតួចានេះខ្ញុំអង្គុយចាំមួយថ្ងៃអត់ទេសុំបន្តអីបាទចាអត់ទៅត្រឡប់មកកាន់សំណួរទៅកាន់កញ្ញាអីវ៉ាវិញម្ដងចាសម្រាប់ពេលចាចិត្តដល់រដូវបុណ្យចូលឆ្នាំអញ្ចឹងចាមានកម្រងទៅដល់លេងអីទេអត់មានទេចាគាត់ឆ្លើយហើយមិញគាត់ទៅដល់រលួយអូននៅទេគេលោថាជាមួយនឹងគ្រូសាមានទៅមុនអញ្ចឹងណាចាទៅដល់លេងមុនទៅវត្តទៅជូនចាមានតែទៅវត្តណោះចា
ទៅវត្តដល់ទៅឯងបន្តែគាត់សុខកំណត់ទៅខាងណាវិញដែរចានៅខាងកំពង់ស្ពឺកំពង់ស្ពឺចាស្ពឺយ៉ាងកំពង់ស្ពឺពីបងថ្ងៃមានផ្ទះមួយផ្សេងទៀតនៅភ្នំពេញហើយនៅឬក៏នៅចេញចូលកំពង់ស្ពឺទេអត់ទេបងខ្ញុំនៅតែនឹងតាណានឹងព្រោះបើតាមដំណឹងគឺគាត់អត់ចេះគេងទេផ្ទះនឹងពេញទោះបីជាគាត់ថតយប់ប៉ុណ្ណាក៏ដោយក៏គាត់បើទៅវិញចាទៅផ្ទះគាត់វិញដែរអូចានិយាយទៅស្មៀតថាបើថាយើងមានអារម្មណ៍ថានៅនោះវាកក់ក្តៅខ្លាំងយើងផងចាហើយចិត្តពេញដែរណោះចាបងវាចិត្តនឹងពេញដែរស្រួលចេញចូលទេអត់ទេ40គីឡូបាទចេញចូលតែណៃនៅគីឡូទី40ហ្មងអ្ហាចានៅ40ហ្មងអូចឹងលើសពីបង3គីឡូបងនៅគីឡូទី37តែតែម៉េចនេះស្វាយយើងគេនៅកំពុងបងធ្វើសោដីមកដុំដីឪពុកហ្នឹងនៅគីឡូ37ពេញខ្ចងហ្នឹងអូពេញខ្ចងមកបងនៅកពេញខ្ចងយើងបងនៅពេញខ្ចងចំរងតងដែរតើបងនៅចំរងតងតើអូចឹងបងប្អូនគ្នានៅគ្នានៅចិត្តគ្នាចាថ្ងៃចឹងចូលឆ្នាំនឹងចាំចាប់មាត់ចាប់ទាយជួបគ្នាជួបជុំគ្នាចាពេលចង់ពេញកងនឹងបងសាក់ស្គាល់ចាអរគុណដែលសារតែពេលវេលាយើងបានដល់ទីបញ្ចប់ហើយចឹងសូមម្នាក់បំបត្តិចុងក្រោយមកចាពីកញ្ញាអេវ៉ាវុនមកចាសម្រាប់នាងខ្ញុំនៅក្នុងឱកាសចុងក្រោយនេះចាពេលវេលាចុងក្រោយសូមថ្លែងអំណរគុណដល់ស្ថានីយ៍ទូរទស្សន៍ចា CTN ដែលបានផ្តល់ជាកិត្តិយសសម្រាប់នាងខ្ញុំចាអរគុណដល់បងគីនចាអរគុណដល់ចាវិធីករទីការនេះដល់ស្រស់សង្ហាអរគុណដល់បងក្រុមភ្លេងហើយអរគុណជាពិសេសអរគុណចំពោះការចំណាយពេលវេលាចាតាមដានទស្សនារបស់បងប្អូនទាំងនៅទីនេះក៏ដូចជានៅតាមគ្រែឋានផងដែរអរគុណហើយផ្ញើជូនចាបទជំនាញទាំងអស់ក៏ដូចជាការនិយាយស្ដីទាំងអស់ផ្ញើជូនដល់អ្នកដែលញឹមដាក់ទូទួផងដែរចាអរគុណដល់ម៉ៃចាស់បានផឹកមកទៅសក់ផងដែរចាអូនប្រុសសំជើញសវត្តបាទខ្ញុំបាទក៏សូមអរគុណទៅដល់ស្ថានីយ៍ទូរទស្សន៍ CTN ដែលបានផ្តល់កិត្តិយសសម្រាប់ខ្ញុំបាទហើយក៏សូមអរគុណទៅដល់បងគីនអរគុណទៅដល់បងក្រុមភ្លេងហើយនិងបងទាំង3បាទអរគុណបងប្អូនសូមអរគុណទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលគាត់មានវត្តមានយ៉ាងច្រើនកកនៅក្នុងស្ថានីយ៍ហើយក៏សូមផ្ញើជូនបទចម្រៀងទាំងអស់ទៅដល់ពុកម៉ែបងប្អូនជាពិសេស fan ដែលនៅខេត្តកាជេះគាត់ស្រឡាញ់បទកាជេះខ្លាំងហើយក៏សូមផ្ញើជូនទៅដល់បងប្អូនទាំងអស់គ្នាដែលស្រឡាញ់និងគាំទ្រចូលចិត្តរួមខ្ញុំបាទផងដែរបាទអរគុណអរគុណបន្តទៀតបងស្រីចា៎នាងខ្ញុំក៏ដូចបងប្អូនដែរបងប្អូនបាននិយាយអស់ហើយចា៎ហើយនាងខ្ញុំក៏សូមអរគុណដល់ទូរទស្សន៍ CTN ដែលបានផ្ដល់កិត្តិយសដល់ខ្ញុំគីងសូរិយាមានវត្តមានក្នុងថ្ងៃនេះចា៎សូមប្រសិទ្ធពរជ័យសូមបងប្អូនទាំងអស់គ្នាទូទាំងក្នុងប្រទេសក្រៅប្រទេសជួបតែសំណាងល្អនិងសេចក្តីសុខទាំងអស់គ្នាចា៎អបអរសាទរជូនដល់អ្នកទាំង3ម្ដងទៀតបាទអរគុណជូនពរសុខភាពល្អសំណាងល្អជោគជ័យការងារបន្តទៀតបាទអរគុណអរគុណអ្នកកាលនៅបានជួបជាមួយនឹងក្រុមកំ pl ែង CBS សម្រាប់ពេលនេះពីកម្មវិធីរបស់យើងអញ្ញាតសម្រាប់បន្តិចតា